ហើយជាថ្ងៃមួយដ៏ព្រឹមប្រងសម្រាប់ក្រុមជំនួយចិត្តមូលដ្ឋានដែលមិនអាចរកប្រកបានបាន Our result is against Hong Kong 07 against China 06 That's why only score number like this today 02 and I think Cambodia can get a more score todayតែតោះវិញការបាញ់ជាមួយហុងកុងគឺ 7-0 គឺភូតានចាញ់ 7-0 ប៉ះចិនគឺចាញ់ 6-0 ប៉ះកម្ពុជាយើងគឺចាញ់តែ 2-0 អានេះជាតួលេខមួយប៉ុន្តែអ្វីដែលគាត់មើលឃើញគឺថាក្រុមជំនួយជាតិកម្ពុជាអាចរកប្រវត្តិបានច្រើនជាងនេះប្រសិនបើកីឡាកររបស់កម្ពុជាមានការសុំអាការសម្រាប់ផលចុងក្រោយនេះច្បាស់ប៉ុន្តែដោយសារអាការសម្រាប់ផលចុងក្រោយរបស់កីឡាកកម្ពុជានៅមានកម្រិតតែធ្វើឲ្យក្រុមណាយទទួលទីបានច្រើនNot just the Bhutan head coach thinking. Right? I think we will play very difficult today because our player many got an injury. Player was tired. But the record good. Today we have a lot of players in the game. Because the record was good. We have a lot of players.ជាមួយនឹងកម្មវិធីលីកកម្ពុជាយើងដែលមានការប្រកួតទីគ្នាដែលធ្វើឲ្យកីឡាករយើងការប្រមូលកម្លាំងមានការមានបញ្ហាក៏ដូចគ្នាជាមួយនឹងដែរគឺកីឡាករយើងក៏កំពុងតែមានបញ្ហាចំពោះច្រើនអ្វីដែលគាត់គិតថាថ្ងៃនេះបើសិនបើអាចទៅរួចក៏ចង់ឲ្យកីឡាកររបស់បានលេងដូរទាំងអស់ប៉ុន្តែដោយសារតែយើងធ្វើតាមច្បាប់របស់ FIFA ដែលការប្រកួតមួយទៀតគឺយើងអាចដូរបានតែ 6 នាក់ទេបច្ចុប្បន្នបានកីឡាករលេងរបស់គ្នាដើម្បីជាការប្រកួតមួយដើម្បីតែកណ្ដាលការប្រកួតប៉ុន្តែដោយសារច្បាប់របស់ FIFA